ស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នេតិព័ត៌មានថ្មីថ្មីពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard នៅថ្ងៃនេះ Admin Standard មានជាអន្តរបន្ទព័ត៌មានថ្មីដែលតក្កតងទៅនឹងដំណាំកัญឆា8ទីតាំងបន្ថែមទៀតនៅឃុំព្រះបាទជន់ជុំត្រូវបានកាប់បំផ្លាញ កម្លាំងជំនាញនៃអធិការដ្ឋាននគរបាលស្រុកកេរីវង្ននាថ្ងៃទី24ខែមីនាឆ្នាំ2021សហការជាមួយនឹងកងកម្លាំងប៉ោះនគរបាលរដ្ឋបាលខំទាំង12បានធ្វើការឡាងបារុករកកម្មនឹងដុតបំផ្លាញដំណាំកញ្ចាស់បាខុសច្បាប់ដែលជន់ខលខូចលួចដាំបានចំនួន8ទីតាំងនិងអាងស្ទប់បាទឹក7ប្រតិបត្តិការចោបបងក្រាបក នឹងដុតបំផ្លាញដំណាំកញ្ឆាខុសច្បាប់នេះគឺធ្វើឡើងនៅចំណុចបាដប់ថ្មច្រកក្រានស្ថិតនៅភូមិម៉ាសឃុំព្រះបាទជន់ជុំស្រុកកេរីវងខេត្តតាកែវដែលមានផ្ទៃដីប្រមាណ2000 218ម៉ែត្រក្រឡានិងបន្តស្រោចជ្រាវរรอบម្ចាស់អ្នកដាំកញ្ឆាដើម្បីយកមកផ្ដន់ទាទុសតាមផ្លេចច្បាប់សូមរំលឹកផងដែរថាដំណាំកញ្ឆាខុសច្បាប់នៅក្នុងបាទឹកដីភូមិម៉ាសស្រុកកេរីវង ត្រូវបានកម្លាំងនគរបាលបាទស្រុកចោះបង្ក្រាបជាបន្តបន្តនឹងកម្មបំផ្លាញអស់ជាច្រើនកន្លែងផងដែរតែម្ចាស់ដឹកនាំកញ្ឆាទាំងនេះនៅមិនទាន់ខត់ខ្លួនបាននៅឡើយរហូតប្រជាពលរដ្ឋបានដាក់ការសងសាយថាតំណងជាអាញាធរអនុវត្តវិធានការបាទវិធានការខុសគុលដាំប្រិយមិត្តអោកគ្រីបាទដាំកញ្ឆារាប់រយរាប់ពាន់ដាំប្រិយមិត្តបាទដាំកញ្ឆា អញ្ចឹងតកតងតំណាំនេះគឺវាជាតំណាំខុសច្បាប់ដូច្នេះហើយយើងកំដាំអីបាទបើត្រឹមដាំមកដើមអីទុកយកជួនដាក់ឈឺថ្មិញអីណាអាហ្នឹងប្រហែលជាមិនអីទេណាណាបើលេងដាំមកដងលេងសាររាប់រយដើមអីប្រិមတ်បាទណាខុសច្បាប់ណាដើមហ្នឹងខុសច្បាប់អញ្ចឹងតកតងទៅនឹងរឿងរាវបានលឺជារឿយរឿយប្រិមတ်បាននៅខាងខេត្តតកៅបានរឿងការដាំកាឆាបាទគឺ ច oh. exactly. exactly. ្រាន no ច្រានដងច្រានឆាហើយប្រិយមិត្តក៏ប៉ុន្តែគឺបាទគឺចាប់អត់បានចាប់អ្នកដាក់អត់បានបាទបើមិនជីចាប់អ្នកដាក់បានប្រហែលជាលែងមានណាបាទប្រហែលជាលែងមានណាហើយក៏សូមអរគុណដែរដល់បងបងមានសមត្ថកិច្ចដែលបាទចុះទៅកាប់បំផ្លាញបាទអស់ចំនួន8ទីតាំងអាងស្ទប់ទឹក7បាទគឺខ្ទេចតែម្ដងគ្មានសេះស ਾਲ អីទេអញ្ចឹងដុតបំផ្លាញហើយអស់បាទតើដុតបំផ្លាញអស់គឺចប់ហើយលែងមាន អ្នកការដាំដុកកឆានឹងទៀតអញ្ចឹងប្រិយមិត្តទាំងអស់គ្នាតេតតងតនឹងអត្តប័ត្រកម្មវិធីនេះចូលរួមបាខមមិនម្នាក់មួយផងបើសិនជាលើកទៅលើលូត្រូវខុសដោយប្រការណាមួយក៏សូមខានតែអភ័យទោសផងបាបើមិនចាប់សូមកុំភ្លេចចុចពាក្យ Subscribe ជាចុងក្រោយ admin standard សូមជម្រាបលា